ជួបគ្នាម្ដងទៀតជាមួយនឹងថ្នាក់រៀនភាសាខ្មែររបស់សាលានិយាយដូចខ្មែរអញ្ចឹងសុខសប្បាយអត់បងបាទអញ្ចឹងវីដេអូមុនយើងបានរៀនជាមួយគ្នាអំពីការប្រើប្រាស់លេខជាមួយនឹង អញ្ចឹងបងបានរំលឹកមេរៀនអត់ថាយើងប្រើប្រាស់លេខជាមួយនឹងអីវ៉ាន់យ៉ាងម៉េចអញ្ចឹងការប្រើប្រាស់លេខជាមួយនឹងអីវ៉ាន់គឺយើងត្រូវការប្រើប្រាស់អីវ៉ាន់បន្ទាប់មកលេខអូខេស្រួលអត់បងមានអីវ៉ាន់បន្ទាប់មកលេខអូខេអញ្ចឹងយើងបានដឹងអំពីការប្រើប្រាស់លេខជាមួយនឹងអីវ៉ាន់ហើយអញ្ចឹងឥឡូវយើងនឹងមករៀនជាមួយគ្នាអំពីការប្រើប្រាស់លេខជាមួយនឹងមនុស្ស អញ្ចឹងមុននឹងយើងរៀនជាមួយគ្នាអំពីការប្រើប្រាស់លេខជាមួយនឹងមនុស្សឥឡូវយើងនឹងទៅរៀនជាមួយគ្នាអំពីពាក្យគន្លឹះជាមុនសិនតោះទៅរៀនជាមួយគ្នាអូខេពាក្យទី1ដែលយើងនឹងរៀនគឺអីគេបងនេះគ្រូពេទ្យគ្រូពេទ្យបាទគ្រូពេទ្យគ្រូពេទ្យ ទី2ដែលយើងនឹងរៀនគឺអីគេបងគ្រូបងរៀនគ្រូបងរៀនអូខេគ្រូបងរៀនគ្រូបងរៀនគ្រូបងរៀនមួយទៀតដែលយើងនឹងរៀនសិស្សសិស្សបាទសិស្ស តោះអញ្ចឹងទីនេះសិស្សអូខេចុងក្រោយដែលយើងនឹងរៀនអ្នកលក់អ្នកលក់បាទអ្នកលក់អូខេតោះអ្នកលក់បាទអ្នកលក់តោះឥឡូវយើងទៅអានជាមួយគ្នាគ្រូ ពេតគ្រូបងរៀនអូខេសះសះអឺហ្នាក់លក់អ្នកលក់បាទយល់អត់បងបាទអូខេអញ្ចឹងឥឡូវយើងបានដឹងជាមួយគ្នាអំពីអីគេ ពាក្យគន្លឹះហើយតោះអញ្ចឹងឥឡូវយើងទៅរៀនជាមួយគ្នាអំពីការប្រើប្រាស់លេខជាមួយនឹងមនុស្សទាំងអស់នេះបាទអញ្ចឹងស្រួលបងការប្រើប្រាស់លេខជាមួយនឹងអីវ៉ាន់ហើយនិងការប្រើប្រាស់លេខជាមួយនឹងមនុស្សគឺដូចគ្នាគឺយើងត្រូវប្រើលេខបន្ទាប់ពីអីវ៉ាន់ឬប្រើប្រាស់លេខបន្ទាប់ពីមនុស្សតោះឥឡូវយើងទៅដាក់លេខជាមួយគ្នា អញ្ចឹងទី1គ្រូពេទ្យគ្រូពេទ្យប៉ុន្មានបងអូខេ7គ្រូពេទ្យ7បាទទីនេះគ្រូបង្រៀនគ្រូបង្រៀនប៉ុន្មានបង1អញ្ចឹងយើងដាក់លេខ1អូខេគ្រូបង្រៀន1ទី3 អីគេសះសះប៉ុន្មានបងវ៉ាវ3អញ្ចឹងសះ3សះ3ចុងក្រោយអ្នកលក់អ្នកលក់អូខេប៉ុន្មានបង2 2បាទអញ្ចឹង អ្នកលក់ពីអញ្ចឹងការប្រើប្រាស់លេខជាមួយនឹងមនុស្សគឺដូចគ្នាជាមួយនឹងអីវ៉ាន់គឺបងត្រូវការលេខបន្ទាប់ពីអីវ៉ាន់ហើយមនុស្សបងត្រូវការលេខបន្ទាប់ពីមនុស្សអូខេប៉ុន្តែមួយទៀតដែលបងត្រូវប្រើគឺអ្នកអូខេពាក្យអ្នកអញ្ចឹងអ្នក it is the classifier
of the people. Anh chân nó phải để bọn bà ra lê chư mùi nâng mần nút. Bọn trâu miên lê, bọn tổ phi mần nút, bọn tổ mô nè. Dù lắt, tập. Anh lớn bàn mùi dưỡng dì thả, cừu bếp bọn bà nè. Tập. Anh lớn ta tiếp. Nhi dì dàng máy. Bạn cừu bằng riêng mùi nè. Ok, sa bay nè, sa bay nè. Ok, ok, vô là bóng tập ai lớn dương tra trong cỏ đại dòng bay bóng ba nè lúa pi nè ba lo mình tên bóng ba nè lúa pi nè. Ok, nè lúa pi nè. Ok, anh chân bọn bạn đơn ông pi ca pra lê chư mùi nướng mần nụ cứ bọn tập pra lê bọn tập pi mần nụ hơi nướng miền nè bọn tập pi lê. Ok, anh chân ngày nay dương bàn riêng chư mùi khi ông pi ca pra lê chư mùi nướng mần nụ hơi anh chân khi nhóm sinh không thật bó bà riêng tràn chư mùi nướng mê riêng mùi nít hơi bà sân chư bọn chư chật video mùi nít complete. Chúi chụp like, chụp subscribe hay chụp nhà đồ cần đắm đầm bay tới tôi bán video thamay thamay nâng lo lo phi xa là nì dễ đôi khả mạng. Ở cùng chúng ta, chúc nhiều video cầu. Bye bye.